លក្ខណៈនិស្ស័យសម្រាប់មនុស្សកើតថ្ងៃអង្គារមនុស្សថ្ងៃអង្គារនេះបើមើលពីក្រៅទៅដូចមនុស្សយើងវាយរឹកតែការពិតមិនសូវចេះនិយាយស្ដីប្រមាណទេហើយចំពោះមនុស្សដែលមិនសូវស្និទ្ធឬក៏ទើបតែស្គាល់គ្នាគឺមិនសូវពូកែសម្ដីទេបើស្រឡាញ់អ្នកណាម្នាក់គឺស្រឡាញ់ស្មោះតែបើស្អប់ក៏ស្អប់ខ្លាំងដូចគ្នាប៉ុន្តែការចាប់ផ្ដើមស្រឡាញ់ខ្លាំងនឹងពេលខ្លះគឺអត់បានត្រៀមចិត្តទេក្នុងករណីអ្នកណាធ្វើឲ្យខូចអារម្មណ៍ឬក៏ធ្វើអាក្រក់ដាក់មកលើខ្លួនមុនមនុស្សថ្ងៃអង្គារនេះគឺចងចាំគ្មានថ្ងៃភ្លេចមិនសូវសដីច្រើនរៀងមុះបន្តិចក៏ប៉ុន្តែសងំលួចគុំក្នុងចិត្តជាមនុស្សប្រកបទៅដោយមន្តស្នេហ៍យ៉ាងរីករាយចូលចិត្តស្នេហាស្មោះត្រង់ស្រស់ស្រាយត្រង់ទៅត្រង់មកគឺគ្មានចិត្តសាវាទេក៏ប៉ុន្តែលេងសើចច្រើននិងចូលចិត្តបញ្ឈឺឬក៏បញ្ជោះបច្ច័យបច្ចាឲ្យគូស្នេហ៍នឹងសញ្ជឹងគិតច្រើនពេលមានទុកព្រួយក៏លាក់ទុកនៅក្នុងទ្រូងដោយមិនចង់និយាយឲ្យអ្នកណាដឹងទេជាមនុស្សដែលពូកែទុកទឹកភ្នែកខ្លាំងមែនទែនសុខចិត្តរត់ទៅលួចសងំយំទៅឯងមានចិត្តលះបង់ខ្ពស់នៅក្នុងរឿងស្នេហាមនុស្សកើតថ្ងៃអង្គារនេះគឺស៊ីផ្អែមបន្តិចចាញ់ពាកផ្អែមការលួងលោមហើយស្អប់បំផុតមនុស្សអាត្មានិយមនិងមនុស្សកុហក